្រជាពលរដ្ឋបានលើកឡើងថាសមត្ថកិច្ចស្រុកសង្កែនៅពីក្រោយខ្នងទីតាំងជលមន់ដោះស្លាយមួយកន្លែងទីតាំងប្រជុំមន់មួយកន្លែងស្ថិតនៅក្រុមទី2ភូមិកំពង់ព្រះឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងបានបើកលែងស្ទើរតែរាល់ថ្ងៃនិងរាប់ខែមកហើយដែលត្រូវបានគេចាត់ទុកថាដោះស្លែប៉ុន្តែគេមិនដែលឃើញសមត្ថកិច្ចបង្ក្រាបនោះឡើយដែលនេះត្រូវបានប្រជាពលរដ្ឋចោទថាទីតាំងនោះគឺមានសមត្ថកិច្ចនៅពីក្រោយខ្នងចាំកាងកាពីប្រជាពលរដ្ឋថាទីតាំងល្បែងជលមន់នោះមានមនុស្សចេញចូលមិនសូវដាច់ទេហើយពេលលេងម្ដងម្ដងគេលេងតែងតែលឺសំឡេងហោកញ្ជ្រៀវលាន់រំពងតែសំឡេងទាំងនោះមិនបានរំខានទៅដល់ត្រចៀករបស់សមត្ថកិច្ចឬអាជ្ញាធរនោះឡើយដោយពួកគេហាក់ធ្វើដូចជាមិនដឹងមិនលឺចំពោះទីតាំងលបែងនៅក្នុងមូលដ្ឋានរបស់ខ្លួនប្រជាប្រដ្ឋបានចំអកថារាល់វេទិកាឬការប្រជុំម្ដងណាក៏ដោយក៏ពួកគាត់តែងតែលឺអាជ្ញាធរក៏ដូចជាសមត្ថកិច្ចនិយាយមិនដាច់ពីមាត់នឹងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបានយ៉ាងល្អបានយ៉ាងល្អយ៉ាងនេះតែទីតាំងជលមន់នៅកណ្ដាលឃុំបាយជីគេមើលមិនឃើញតែអាជ្ញាធរអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពយ៉ាងដូចម្ដេចចំពោះបញ្ហានេះ ANN មិនអាចតតងសំការបំភ្លឺពីលោកសថេតស្នងការនគរបាលខេត្តបាត់ដំបងបានទេនៅរសៀលម្សិលមិញដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលដែលលោកគឹមវណ្ណៈអភិបាលស្រុកសង្កែវិញបានមានប្រសាសន៍ថារឿងលបែងជលមន់ខាងលើនេះចាំលោកឲ្យអធិការនគរបាលស្រុកដាក់កម្លាំងចុះទៅមើលនិងបញ្ឈប់មិនឲ្យមានជាដាច់ខាត